ូមបញ្ជាក់ថាក្រោយពីឆ្នាំ1998សម្តេចហ៊ុនសែនបានជេរប្រមាថសម្តេចនរោត្តមសីហនុជាខ្លាំងម្ដាយរបស់គាត់ឈ្មោះយេឌីប៉ុកក៏តែងតែមកខាត់សម្តេចហ៊ុនសែនជាញឹកញាប់ដែលមានប្រសាសន៍ថាសុំកូនកុំជេរស្ដេចអីស្ដេចជាអ្នកមានបុណ្យប្រយ័ត្នបាបណាកូននៅពេលសម្តេចហ៊ុនសែនកំពុងកពុលមុខខ្លាំងដោយសារតែអ្នកនយោបាយគ្រប់បកបង្រួមរួមគ្នាធ្វើបាតុកម្មតវ៉ាប្រឆាំងវិលតផលនៃការបោះឆ្នោតដែលចេញដោយកូជូបពេលនោះម្ដាយកាត់ឈ្មោះយេឌីប៉ុកក៏មកចាប់ដៃហើយអង្វរសម្តេចហ៊ុនសែនដដែលដដែលដោយរំលឹកកាត់មិនឲ្យជេរប្រមាថសម្តេចសៀនុធ្វើឲ្យសម្តេចហ៊ុនសែនខឹងសម្បាយ៉ាងខ្លាំងក៏ស្រែកគំហកដាក់ម្ដាយរបស់ខ្លួនខ្លាំងខ្លាំងថាម៉ែឯងកុំចេះក៏មកខលរឿងខ្ញុំខ្ញុំជាអាស្ដាច់លើកើនឹងសាច់តែខ្ញុំរួចក៏ប្រលេះដៃម្ដាយកាត់រុញចេញធ្វើឲ្យម្ដាយកាត់ដួលផ្កាក្រោយប្រេះលលាក្បាលស្លាប់មួយរំពេចសម្ដេចហ៊ុនសែនមានវិបដិសារៈយ៉ាងខ្លាំងហើយក៏យកសាកសពម្ដាយគាត់ទៅបញ្ចុះនៅវត្តអង្គបរិយមុខផ្ទះចៅសម្បត្តិនៅអូបៃក្អមដែលសាងចេតិយធំជាងផ្ទះមនុស្សធម្មតានៅទៅទៀតគាត់តែងតែគិតពីអតីតកាលដែលម្ដាយគាត់ដើរលក់នំអាកោតាមសម្ជាផ្ទះយ៉ាងលំបាកដូចទៅនេះយកលុយទាំងអង្គឲ្យគាត់ស៊ីចំពោះឪពុករបស់គាត់ឈ្មោះហ៊ុននៀងចេះតែលួចលុយម្ដាយគាត់យកទៅលេងអាប៉ោនិងផឹកស្រាសប្បាយជាមួយនឹងនរណាសពថ្ងៃជាស្ដេចសង់នៅពេលដែលម្ដាយសម្ដេចហ៊ុនសែនទៅតែចែកឋានទៅឪពុកឈ្មោះហ៊ុននៀងចេះតែគិតចែងពីផ្ទះទៅនៅជាមួយសម្ដេចសង់នរណាដើម្បីលួចដេកជាមួយនឹងស្រីខ្វែងខ្វែងមិនតែប៉ុណ្ណោះបានសុំសម្ដេចហ៊ុនសែនរៀបចំពិធីសែនព្រេនជាមួយនឹងស្រីខ្មែងនោះធ្វើឲ្យសម្ដេចហ៊ុនសែនខឹងយ៉ាងខ្លាំងហើយក៏សម្លុតឪពុកថាឯងធ្វើបាបម៉ែប៉ុណ្ណឹងហើយមិនអស់ចិត្តទៀតម៉ែងាប់ខ្មោចមិនតិនទាំងរលួយផងហើយចង់យកស្រីខ្វែងអញមិនឲ្យឯងយកឡើយហើយហ៊ានយកអញបាញ់ចោលចង់ដឹងសាឡូមើលបាទពេលនោះលោកហ៊ុននាងក៏ភ័យខ្លាចសម្ដេចហ៊ុនសែនមិនហ៊ានដេកជាមួយនឹងស្រីខ្មែងទៀតឡើយជាហេតុផ្ដល់ឱកាសដល់អ្នកស្រីជឹងសុភីហៅយាយភូមានឱកាសចូលទៅគៀកលោកតាហ៊ុននាងនៅវត្តបទុមរហូតដល់តែដេករួមរះជាមួយគ្នាជាញឹកញាប់បាននៅពេលសម្ដេចហ៊ុនសែនបាត់ខឹងនឹងឪពុកគាត់លោកហ៊ុននាងដែលបានលងស្នេហ៍យ៉ាងជ្រៅជាមួយនឹងអ្នកស្រីជឹងសុភីហៅយាយភូនោះក៏តែងតែប្រាប់ហ៊ុនសែនឲ្យជួយជ្រោមជ្រែងយីភូផងសម្តេចហ៊ុនសែនដែលជាកូនកតញ្ញូតែតែធ្វើតាមបណ្ដាំឪពុករបស់គាត់ដែលគាត់ជួយសម្រួលដល់មុខជំនួយសពយ៉ាងរស់យីភូតែសារតែគុណបារមីព្រះរាជលឹងរបស់ហ៊ុននាងនេះហើយជាហេតុធ្វើឲ្យអ្នកស្រីជឹងសុភីហៅយីភូទទួលបានជោគជ័យក្នុងមុខជំនួយកាត់ឈើខុសច្បាប់របស់គាត់ព្រោះដោយសារតែសម្តេចហ៊ុនសែនយកយល់ដល់ឪពុករបស់គាត់នោះលោកស្រីជឹងសុភីហើយយាយភូបានខ្លាយទៅជាសេដ្ឋីនៅស្រុកខ្មែរគ្រប់គ្រងក្រុមហ៊ុនភាពពីមិចដែលជាក្រុមហ៊ុនមានអំណាចមួយនៅក្នុងប្រទេសកម្ពុជាតាមរយៈសម្បទានឈើនិងសម្បទានដីសេដ្ឋកិច្ចក្រុមហ៊ុនភាពពីមិចគ្រប់គ្រងផ្ទៃដី 7.4% នៃផ្ទៃដីសរុបរបស់ប្រទេសកម្ពុជាសូមបញ្ជាក់ថាយាយភូមានប្តីរួចហើយឈ្មោះឡាវមីងខិនតែដើម្បីសម្រាប់ជោគជ័យក្នុងជំនួយរបស់គាត់យាយភូសុកចិត្តផិតប្តីតដេកកំដរលោកហ៊ុននាងរហូតដល់តលោកហ៊ុននាងធ្លាក់ខ្លួនឈឺរាជលឹងប្រកាសលែងកើតទើបយាយភូចាប់ផ្ដើមត្រឡប់មកដេកជាមួយនឹងប្តីរបស់គាត់វិញនៅឆ្នាំ1978
សមាមិត្តហ៊ុនសែនត្រូវបានរដ្ឋាភិបាលក្រុងហាណូយតម្រូវឲ្យកាត់យកសមាមិត្តងឿងធីទ័រហៅសាមហៀងទៅជាប្រព័ន្ធស្របច្បាប់បានដោយសារតែសមាមិត្តសាមហៀងជាប្រធានចារនារីយួនប្រចាំនៅប្រទេសខ្មែរនិងជាស្រីកំណាន់របស់លោកលេតិកធដែលត្រូវបានក្រុងហាណូយតែងតាំងជាប្រធានទីប្រឹក្សានៃរណសិរ្សសាមគ្គីសង្គ្រោះជាតិកម្ពុជាហើយបន្ទាប់ពីកងទ័ពយួនជាង200,000 អ្នកវាលុកចូលឆ្លៀនពៀនខ្មែរនៅថ្ងៃទី25ខែធ្នូឆ្នាំ1978លោកលេដឹកធទទួលបន្ទុកមើលការខុសត្រូវត្រួតត្រានឹងគ្រប់គ្រងប្រទេសខ្មែរចាប់តាំងពីឆ្នាំ1979ដល់1989សាមហៀងដែលជាស្រីកំណាន់របស់លោកលេដឹកធស្នេហាលួចលាក់ជាមួយគ្នាបានកូនមួយហើយត្រូវបានថ្នាក់លើរយួនតម្រូវឲ្យធ្វើជាប្រពន្ធសមាមិត្តហ៊ុនសែននិងតម្រូវឲ្យសមាមិត្តហ៊ុនសែនមើលថែតាមកូនលេខតឈ្មោះហ៊ុនម៉ាណែតដូច្នេះហើយទើបសមាមិត្តហ៊ុនសែនដែលមិនមែនជាក្មេងចំនួនទី1ឬចំនួនទី2អ្វីទេតែត្រូវបានតែងតាំងបុណ្យស័ក្តិជារដ្ឋមន្ត្រីក្រសួងការបរទេសនៅឆ្នាំ1979ហើយក្រោយមកក៏ត្រូវបានតែងតាំងជានាយករដ្ឋមន្ត្រីនៅឆ្នាំ1985នៃសម័យរដ្ឋកម្ពុជាអលននេះជាទីមេត្រីរឿងលោកណាជាស្ដេចសាមញ្ញនៅកម្ពុជាសូមស្លេះតែត្រឹមនេះសិនខ្ញុំបាទពេលលើកយកមកអានជួបស្ដាប់បន្តនៅថ្ងៃក្រោយសម្រាប់ថ្ងៃនេះសូមអរគុណអលននេះដែលតាមស្ដាប់ពីនេះពីនោះសូមជម្រាបលាបាទ